está. Dale. ខាងចាញ់ហ្នឹងមកហ្នឹងមិនអើទៅខាងចាញ់ហ្នឹងមែនទេមិនអស់កាត់ទៅវិញឆ្លងទៅក្បាលហ្នឹងពេលលើកាត់ទៅមិញហ្នឹងខ្ញុំទៅយ៉ារើយហ្នឹង